បាទជម្រាបសួរបងប្អូនទាំងអស់គ្នានេះគឺជាវិញ្ញាសាទី7ដែលជាអត្រាកំណែទៅលើវិញ្ញាសាប្រឡងគ្រូបង្រៀនកម្រិតឧត្តមឬបរិញ្ញាបត្របូក1ទៅលើវិញ្ញាសាវប្បធម៌ទូទៅបាទមុនចូលទៅកាន់ដល់សាច់រឿងគឺខ្ញុំចង់ស្នើសុំបងប្អូនទាំងអស់គ្នាជួយចុច Subscribe Channel របស់ខ្ញុំផងដែរបាទដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតបាទនេះគឺជាការប្រឡងជ្រើសរើសគ្រូបង្រៀនកម្រិតឧត្តមបរិញ្ញាបត្របូក1សម័យប្រឡងថ្ងៃទី1វិច្ឆិកាឆ្នាំ2007វិញ្ញាសាវប្បធម៌ទូទៅរយៈពេល1ម៉ោងនិង30នាទីចំពោះសំណួរគឺមាន2សំណួរសំខាន់និងបែងចែកជា2ចំណុចតូចៗទៀតបាទចំណុចទី1ចំណុចកគ្រូបង្រៀនជាវិស្វករនៃព្រលឹងចូលបកស្រាយពន្យល់ខតើគ្រូបង្រៀនមានភារកិច្ចអ្វីខ្លះចូលបកស្រាយសំណួរទី2ក៏អ្វីដែលហៅថាមេត្តាប្រទេសក្នុងនាមជាយុវជនខ្មែរតើប្អូនត្រូវបណ្ដុះគំនិតស្នេហាជាតិនិងជាតិនិយមដូចម្ដេចខ្លះចំណុចខក្នុងនាមជាបេក្ខជនប្រឡងជ្រើសរើសមុខវិជ្ជាជីវៈគ្រូបង្រៀនតើអ្នកយល់យ៉ាងដូចម្ដេចខ្លះដើម្បីឲ្យខ្លាចជាពលរដ្ឋល្អយុវជនល្អជាតំពាំងស្នងរស្មីស្ថិតនៅក្នុងក្តីសង្ឃឹមរបស់ប្រទេសជាតិទៅអនាគតបាទចឹងចម្លើយទី1ចំណុចកគ្រូបង្រៀនជាវិស្វករនៃព្រលឹងព្រោះគ្រូបង្រៀនជាអ្នកកសាងធនធានមនុស្សវិស្វករនៃព្រលឹងគឺបានមកពីពាក្យវិស្វករបូកព្រលឹងដូច្នេះពាក្យវិស្វករជាអ្នកធ្វើឲ្យសម្រេចពលកម្មរូបរាងកាយនិងខួរក្បាលព្រលឹងជាវិញ្ញាណដែលមិនចេះបាត់បង់ដូចនេះវិស្វករនៃព្រលឹងគឺជាអ្នកធ្វើឲ្យបញ្ញាញាណមានការរីកចម្រើនឆ្លៀសវៃវិស្វករនៃព្រលឹងគឺជាអ្នកអប់រំកសាងប្រាជ្ញាស្មារតីរបស់មនុស្សជាតិជាអ្នកចងល់បង្ហាញសេចក្តីសុខនិងការរីកចម្រើនក្នុងជីវភាពរបស់មនុស្សជាតិគ្រូបង្រៀនជាគ្រូពេទ្យសម្រាប់ព្យាបាលរោគងងខ្លៅរបស់មនុស្សជាតិទូទៅគ្រូបង្រៀនជាឃ្លាំងនៃបញ្ញាញាណរបស់មនុស្សនិងជាអ្នកកសាងគ្រឹះនៃជីវិតរបស់មនុស្សគ្រូបង្រៀនជាជនគំរូនៅក្នុងសង្គមសម្រាប់មនុស្សជាតិយកគំរូតាមចំណុចខភារកិច្ចរបស់គ្រូបង្រៀនមាន5ប្រការគឺទី1ត្រៀមមុនពេលប្រឡងត្រៀមមេរៀនសម្រាប់បង្រៀនស្រាវជ្រាវឯកសារនានាត្រៀមសំណួរចម្លើយជាមុនធ្វើកិច្ចតែងការបង្រៀនឲ្យបានទៀងទាត់និងមានលក្ខណៈទំនើបត្រៀមរៀបចំសម្ភារៈឧបទេសសម្រាប់ការបង្រៀនជ្រើសរើសវិធីសាស្ត្រតាមពេលវេលាចំណុចទី2គឺដឹកនាំការរៀនសូត្ររបស់សិស្សដោយបង្រៀនឲ្យបានត្រឹមត្រូវតាមកិច្ចតែងការគោរពពេលវេលាគោរពគោលនយោបាយរបស់រាជរដ្ឋាភិបាលនិងអនុវត្តឲ្យបាននូវបទបញ្ជារបស់ថ្នាក់លើចំណុចទី3លើកទឹកចិត្តសិស្សឲ្យចូលរួមគ្រប់សកម្មភាពក្នុងថ្នាក់សាលានិងសង្គមចំណុចទី4វាតម្លៃលើកិច្ចការបានត្រឹមត្រូវដែលដាក់កិច្ចការឲ្យសិស្សធ្វើនិងផ្តល់បទពិសោធន៍ឲ្យសិស្សរក្សាសាមគ្គីភាពរួមទាំងមានទំនាក់ទំនងល្អជាមួយសិស្សចំណុចទី5គឺស្វ័យសិក្សាពេញមួយជីវិតដើម្បីក្លាយជាគ្រូល្អមានលក្ខណៈវិជ្ជាសាស្ត្រនិងមានចំណេះដឹងទូលំទូលាយសំណួរទី2គឺបញ្យល់អត្ថន័យមេត្តាប្រទេសបាទមេត្តាប្រទេសមកពាក្យថាមេត្តាបូកប្រទេសមេត្តាប្រែថាកំណើតមេត្តាប្រទេសគឺជាជាទីស្រឡាញ់ជាប្រទេសកំណើតដែលមនុស្សទាំងឡាយធ្លាប់រស់នៅជាមួយគ្រួសាររបស់ខ្លួនតាំងពីកំណើតមកម្ល៉េះបណ្ដុះគំនិតស្នេហាជាតិគឺស្នេហាមាតុភូមិស្នេហាទឹកដីភ្នំទន្លេព្រៃព្រឹក្សាសម្បត្តិវប្បធម៌ដែលខ្លួនធ្លាប់ស្គាល់ថាជារបស់ខ្លួនពិត
បណ្ដុះគំនិតដល់កុមារយុវជនអប់រំពួកគេឲ្យស្រឡាញ់ទឹកដីភូមិកំណើតរបស់គេគ្រប់គ្រប់គ្នាអប់រំពួកគេឲ្យមានចំណងចំណោយចិត្តចង់រស់នៅក្នុងស្រុកកំណើតដែលមានអនុស្សាវរីយ៍រាប់មិនអស់ដែលពួកគេពុំអាចបំភ្លេចបានដែលជាប់ទាក់ទងទៅនឹងទីកន្លែងនិងលក្ខខណ្ឌភូមិសាស្ត្ររបស់ពួកគេបណ្ដុះមនោសញ្ចេតនាឲ្យពួកគេស្រឡាញ់មាតុភូមិភាសាអក្សរសាស្ត្រអក្សរសិល្ប៍សិល្បៈទំនៀមទម្លាប់ប្រពៃណីដ៏ល្អរបស់ខ្លួនអប់រំពួកគេឲ្យស្រឡាញ់សម្បត្តិវប្បធម៌ជាតិនិងសិល្បៈនិងស្គាល់ពីតម្លៃនិងការពារសម្បត្តិវប្បធម៌ទាំងនោះអប់រំឲ្យមានមនសិការផ្នត់គំនិតស្រឡាញ់ពលកម្មហ៊ានពលីជីវិតដើម្បីប្រទេសជាតិចំណុចមួយទៀតគឺបណ្ដុះគំនិតជាតិនិយមស្រឡាញ់ជាតិខ្លួនស្រឡាញ់ប្រវត្តិសាស្ត្រភូមិសាស្ត្រទឹកដីមានគំនិតច្នៃប្រឌិតកសាងខ្លួនកសាងប្រទេសជាតិខ្លួនឲ្យក្លាយទៅជានីតិរដ្ឋពលគឺប្រទេសដែលមានអរិយធម៌ខ្ពស់អប់រំឲ្យមានគុណសម្បត្តិជាអ្នកស្នេហាជាតិត្រូវបំពេញវីរៈសកម្មភាពដើម្បីជាតិប្រកបដោយសមត្ថភាពខ្ពស់ហ៊ានលះបង់ជីវិតនិងអ្វីៗទាំងអស់ដើម្បីផលប្រយោជន៍ជាតិរាល់គ្រប់សកម្មភាពត្រូវស្ថិតក្នុងអំពើដែលបង្កប់នូវសីលធម៌គុណធម៌ខ្ពស់ដោយការស្រឡាញ់កិត្តិយសកេរ្តិ៍ឈ្មោះសេចក្តីថ្លៃថ្នូរជាជាងទ្រព្យសម្បត្តិនិងលុយកាក់បង្កើតឲ្យមានវិចារណញ្ញាណដោយនឹកជាប់ជានិច្ចនៅអត្តសញ្ញាណជាតិប្រលឹងជាតិឧត្តមគតិជាតិមោទនភាពជាតិរួមសេចក្តីមកចំណុចទាំងអស់នេះទើបនាំទៅរកការស្រឡាញ់ការពារសាជាតិបានយ៉ាងពិតប្រាកដចំណុចខដើម្បីក្លាយទៅជាពលរដ្ឋល្អយុវជនល្អជាតំពាំងស្នងរស័យស្ថិតនៅក្នុងក្តីសង្ឃឹមរបស់ប្រទេសជាតិយើងត្រូវមានចំណេះវិជ្ជាមានសីលធម៌ល្អមានចំណេះផ្នែកវិទ្យាសាស្ត្របច្ចេកទេសគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យមានមនសិការជាតិត្រូវថែរក្សាសុខភាពឲ្យបានល្អមានសាមគ្គីភាពអត់ឱនគ្នាទៅវិញទៅមកស្រាវជ្រាវឯកសារថ្មីថ្មីនិងត្រូវមានបទពិសោធន៍ល្អដូចនេះយុវជនល្អជាយុវជនដែលមានប្រយោជន៍ជាទីសង្ឃឹមនិងជាសសរទ្រូងរបស់ប្រទេសជាតិ